ទេគាត់ហ្នឹងបងចេះរកដៃគូនេះឃើញអូខេតោះអឺចាំចាំទៅថតមួយដល់គេមកដល់គេចាំពី4នាទីទៀតអឺមិនមែនមិនចាំ4នាទីថតពីនេះមកមកគេគេគេចូលចុះគ្នាទេគាត់សាលទៀតទៀតប៉ុណ្ណោះតោះមើលមុខគ្នា5 4 3 2 1មើលម្នាក់មួយហើយដៃគូមើលហូតចោះត្រៀមចុះខាងមកចុះមកគេរួយចាំខំមកកាន់ទៅមកគេស្គាល់មិនស្អាតមកលើដៃគូតោះចូល4នាទី4នាទីចូលទៀតតារាចុះចុះចុះអានេះតារាទៅមកមកខ្ញុំចង់ថាជិះទៀតមកមួយអានមកបើស្អីឡើយមកមកទៅផ្លែមកមកមើលនេះរកស្អីទៅផ្លែកាពេលអើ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 ចាំបាត់ចាំសង្ហាដូចអំណរវាយវាយទី2សង្ហាគាត់ថាគាត់ចង់វាយជុំទី2ជុំទី1អត់ចង់វាយឯងលោកដូចអំណរមកគាត់ជុំទី2ឯងគាត់មិនចង់ជុំវាយឯងអត់ខ្ញុំខ្ញុំហាងវាយ